សួស្តីបងប្អូនទាំងអស់គ្នាម៉ោង1ហ្នឹងយើងចូល72ប៉ុស្តិ៍ហោហើយឲ្យ67វាមក76បងប្អូនណាដែលមានសំណាងបានចូលខ្លះខ្ញុំឲ្យលេខរាល់ថ្ងៃហ្នឹងអត់ដឹងថាបងប្អូនបានចាក់ឬក៏បានលេងយ៉ាងម៉េចអត់ដឹងទេនេះចង់ឲ្យបងប្អូនណាដែលបានលេងឬក៏បានត្រូវអីហ្នឹងជួយ comment ប្រាប់ខ្លះមកដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តហ្នឹងបានរលេខតទៅទៀតបងប្អូនចង់ដឹងគ្រាន់តែចង់ដឹងថាបងប្អូនបានត្រូវឬក៏បានលេងព្រោះឃើញបងប្អូនមើលដែរតែមិនដឹងថាបងប្អូនបានលេងឬអត់ណាហើយស្ងាត់ស្ងាត់អញ្ចឹងទៅអត់សូវមានកម្លាំងចិត្តរលេខតទៅទៀតទេបងប្អូនអញ្ចឹងម៉ោង10ហ្នឹងយើងបាន72ប៉ុស្តិ៍ហូហើយនឹង7ហើយ76ខ្ញុំឲ្យ67វាចេញ76គុណបងប្អូនគាត់លេងគុណត្រឡប់អីហ្នឹងចូលរបស់គាត់ហើយណាបងប្អូន ចាអរគុណច្រើនបងប្អូនមានតែប៉ុណ្ណឹងទេហើយមិនម៉េចជួយ comment ខាងក្រោមនឹងផងឲ្យបានដឹងជាកម្លាំងចិត្តដើម្បីរលេខតទៅទៀតអរគុណបងប្អូនសូមឲ្យម៉ោងថ្ងៃហ្នឹងហេងហេងជាបន្តទៅទៀត។